បើដួលទៅយំយំឲ្យឲ្យម៉ែលួងហ្នឹងហើយមិនក្រោកទេហើយម៉ែទៅចាប់លើកមកបោះអែលួងអញ្ចឹងទៅហ្នឹងហើយហ្នឹងគឺក្នុងការដែលយើងទទួលយកពធមកដោយបញ្ញាហ្នឹងបានដឹងអត្តដឹងសេចក្តីនៃពធហ្នឹងហើយអាចសម្រេចមគ្គផលបានពេលស្ដាប់ហ្នឹងញាតោអត្ថោសុខាវហោសម្រេចនៅលោកយៈសុខលោកតរៈសុខទៅតាមការដែលសម្រេចមគ្គផលហ្នឹងណាលោកតរៈសុខក៏ពេលចូលកាន់ផលសមាបត្តិហ្នឹងចឹងទៅលោកយៈសុខក៏មកសុខក្នុងសទ្ធាសិលសតៈចាគៈបញ្ញាទៅហ្នឹងហើយនៅក្នុងកុសលធម៌ហ្នឹងមានសេចក្តីសុខក៏ណាហ្នឹងហើយអញ្ចឹងគឺញាតោអត្ថោសុខាវហោហ្នឹងហ្នឹងព្រះថេរគាថារបស់ព្រះចន្ទៈប្អូនព្រះសិរីបុត្រក៏ណាសម្ដែងក្នុងបៃដកលេខ56ទុកនិបាតហើយចូលមកដល់ទុតិយវគ្គហ្នឹងហើយហ្នឹងបានចាប់ផ្ដើមព្រះគាថាហ្នឹងហើយបើថាពេលស្ដាប់ពេលរៀនហ្នឹងមិនតាន់បានសម្រេចទេក៏រួបទីសេនាសនៈស្ងប់ស្ងាត់ដើម្បីកម្ចាត់បងសញ្ញាជាអ្នកហ្នឹងចឹងទៅហើយបើថាមិនត្រេកអរក្នុងទីស្ងាត់ទេក៏មានស្មារតីនៅក្នុងសំណាក់សង្ឃដើម្បីព្រះនិព្វានក៏ណាហ្នឹងឯងព្រះកថាលោកបញ្យលពីការដែលមានសតិនៅក្នុងសង្ឃហ្នឹងហ្នឹងហើយមានអញ្ចឹងទៀតថាក្នុងកិច្ចប្រតិបត្តិហ្នឹងព្រោះអូខេតញ្ញូវិបច្ចតញ្ញូថាពេលស្ដាប់ខែឬក៏ពឹស្ដាបានតម្រាច់តែមិនតាន់បានតម្រាច់ទេជានិយបុគ្គលនៅក្នុងការប្រតិបត្តិហ្នឹងឯងដោយកូនតូចចឹងហ្នឹងឯងម្ដាយយកមកដាក់លើផ្លូវសមថវិបស្សនាហ្នឹងឯងដែលមានសិលល្អមានភូមិឋានដែលនាំឲ្យការរក្សាចិត្តនឹងបានល្អហ្នឹងឯងហើយតប្តេកក្បាលកូននឹងមកទ្រូងម្ដាយណាបំបៅដោះកូនហ្នឹងឯងការដែលប្តេកក្បាលមកទ្រូងម្ដាយហ្នឹងអាហ្នឹងគឺអរតវិរិយោបហិតតោបរពក្តីជាយាមណាបង្អោនចិត្តទៅកាន់ព្រះនិព្វានណាដែលបានបៅដោះម្ដាយហ្នឹងចឹងទៅហ្នឹងគឺបានអមតៈរស់ហ្នឹងហើយទឹកដោះម្ដាយហ្នឹងហ្នឹងហើយគឺជាឈ្មោះនៃអមតៈរស់ព្រះនិព្វានណាអ្នកប្រៀបដូចទឹកដោះម្ដាយហើយជាអារម្មណ៍នៃអរិយមគ្គអរិយផលក៏ណាចឹងទៅហើយក៏គេងលក់ទៅនៅនឹងទ្រូងម្ដាយហ្នឹងចូលកាន់ផលសមាបត្តិមានព្រះនិព្វានជាអារម្មណ៍ហ្នឹងហ្នឹងហើយហ្នឹងគឺក្នុងបដិបទាដែលប្រព្រឹត្តទៅដើម្បីការដែលមិនចាំបាច់ខ្វល់នឹងខ្លួនយើងបានអីក្នុងโลกនេះណាមានណាហ្នឹងហើយមិនយើងគិតតែពីរឿងថាធ្វើម៉េចឲ្យខ្លួនយើងបានខ្លួនយើងបានវាមិនចេះអស់ខ្វល់ទេគឺថាបានប្រមាណក៏ដោយវានៅអាសម្គាល់ថាមានខ្លួនយើងគឺវានៅតែរវល់អញ្ចឹងបានបានបានទៅខ្លួនយើងចាស់គឺណាខ្វល់នឹងរឿងចាស់ហ្នឹងទៀតហើយឈឺគឺណាស្លាប់ចោលអ្វីអ្វីដែលមានបាននឹងព្រាត់ប្រាសគឺថានៅតែខ្វល់អញ្ចឹងឲ្យតែសម្គាល់ថាមានខ្លួនយើងខ្លួនយើងចាស់ខ្លួនយើងឈឺខ្លួនយើងស្លាប់ខ្លួនយើងព្រាត់ប្រាសមកអំពីវានៅសម្គាល់ថាឥឡូវមានខ្លួនយើងអ្នកឃើញហ្នឹងណាគឺថាឆាប់រលឹករឿយរឿយខ្លួនយើងអ្នកលឺហ្នឹងឆាប់រលឹកសោតតែទ្វេរវិថីចិត្តណាតាមទ្វេតិចហ្នឹងមើលមើលណារៀនព្រះអភិធម្មហ្នឹងហើយមួយកូនចាស់មួយអ្នកគ្រូកុសលបតីហ្នឹងហើយរៀនទៅមើលសោតទ្វារវិថីចិត្តហ្នឹងមានស្អីសំឡេងមកប៉ះណានឹងតិចហ្នឹងហើយហើយក៏ជាការប៉ះនឹងប្រវាំងហ្នឹងគឺសំដៅយកប្រវាំងមួយដែលកន្លងទៅហ្នឹងហ្នឹងឯងរាប់អាយុនៃរូបធម៌ហ្នឹងណាហ្នឹងឯងសំឡេងប៉ះនឹងតិចហ្នឹងឯងរួចទៅក៏ អារម្មណ៍ហ្នឹងជាអារម្មណ៍ធំមហន្តារម្មណ៍អតិមហន្តារម្មណ៍អីអីហ្នឹងហ្នឹងឯងត្រូវផ្ដាច់ប្រវាំងមកកើតសោតទ្វារាវចនៈយើងហៅបញ្ញទ្វេរិវចនៈកិយាមនោធិរហេតុកៈហ្នឹងរួចទៅក៏ជាអនន្តរបច្ច័យឲ្យកើតលឺឡើងហ្នឹងឯងហ្នឹងគឺដូចម្ចាស់ផ្ទះយ៉ាងសោតវិញ្ញាណហ្នឹងស្រ័យនឹងតិចជាវត្ថុបរិជាតិបច្ច័យហ្នឹងគ្រាន់តែយើងពិចារណាតាមមេរៀនណាប៉ុន្តែបើសតិប្បដ្ឋានគឺរលឹកត្រង់អាការដែលលឺហ្នឹងវាមិនមែនមានតែសោតវិញ្ញាណមួយខណៈឯនៅពេលរលឹកដឹងហ្នឹងគឺថាសោតទ្វេរវិថីចិត្តទាំងអស់ហ្នឹងសតិប្បដ្ឋានមិនអាចទៅចែកគណៈអីបានទេហ្នឹងឯងយើងគ្រាន់តែដឹងថាលឺហើយមិនមែនត្រឹមតែសោតទ្វេរវិថីទៀតធ្លាក់ចុះកាន់ប្រវាំងហើយមโนទ្វេរវិថីទៀតដែលកាន់យកណាសំឡេងជាអារម្មណ៍ហ្នឹងសំបីសំឡេងហ្នឹងកន្លងទៅហើយអតីតគណៈមโนទ្វេរវិថីអាហ្នឹងនៅតែលឺអញ្ចឹងអត់តាន់ដឹងថាលឺស្អីអត់តាន់កាន់យកបញ្ញត្តិជាអារម្មណ៍ហ្នឹងឯងអាហ្នឹងគឺទាំងសោតទ្វេរវិថីទាំងមโนទ្វេរវិថីហ្នឹងបើយើងរៀនតាមមេរៀនណាប៉ុន្តែដល់ស្ទេបឋានរលឹកបានថាការលឺហ្នឹងមិនមែនអត្តាតួខ្លួនយើងទេគឺវិញ្ញាណដែលដឹងសំឡេងតែប៉ុណ្ណឹងតាហ្នឹងឯងអត់មានរាប់គណៈបានទេបញ្ញាយើងតិចតួអញ្ចឹងមិនអាចទៅរាប់គណៈចិត្តទេគ្រាន់តែដឹងអញ្ចឹងដឹងហើយលះអត្តានុទិដ្ឋិហ្នឹងណាអត់បានប្រកម្មថាយើងអ្នកលឺទេគឺជាចិត្តទេចឹងណាគឺប្រមូលមកនៅត្រង់ដែលសោតទ្វេរវិថីចិត្តហ្នឹងណាព្រោះមโนទ្វេរវិថីផងដែរទៅប៉ុន្តែវានៅត្រង់ដែលលឺហ្នឹងហើយសំឡេងវាប៉ះនឹងតិចហ្នឹងឯងយើងនិយាយត្រឹមតែលឺតែមួយហ្នឹងអញ្ចឹងទៅហ្នឹងឯងសោតវិញ្ញាណហ្នឹងប៉ុន្តែគឺខណៈចិត្តច្រើនណាប៉ុន្តែគណៈចិត្តច្រើនវាត្រង់មិនមែនយើងអ្នកលឺវាត្រង់តែមិនមែនខ្លួនយើងនឹងតិចហ្នឹងហ្នឹងឯងរលឹករឿយរឿយអញ្ចឹងដល់តែដឹងរឿងបញ្ញត្តិទៅគឺមโนទ្វេរវិថីចិត្តដឹងបញ្ញត្តិណាហ្នឹងឯងគិតទៅវាមានអារម្មណ៍បញ្ញត្តិហ្នឹងអញ្ចឹងសតិរលឹកបានទៅវាអត់មែនជាខ្លួនយើងវាប្រកបជាបរមត្តអត់មានសម្គាល់ថាមានយើងនៅនឹងភ្នែកជាច្រមុះកណ្ដាលកាយចិត្តហ្នឹងហ្នឹងឯងអាហ្នឹងដល់អត់មានអញ្ចឹងអាហ្នឹងឯងដែលពុទ្ធបរិស័ទយើងហ្នឹងឯងបាននៅក្នុងផ្លូវគឺព្រះនិព្វានហ្នឹងដំណើរផ្លូវទៅរកការអស់ទិដ្ឋិនិងតណ្ហាហ្នឹងទៅព្រះនិព្វានហ្នឹងមិនមែននៅក្នុងក្តីសម្គាល់មានយើងទៅបានអីទេគឺក្នុងទេពឋានិបស្សនាហ្នឹងតទាំងកបហានៈលះអាសេចក្តីប្រកាន់តែមានយើងទៅវានៅតែនាមរូបណាប្រអដីហ្នឹងហ្នឹងឯងរួចទៅអរិយមគ្គកើតឡើងដោយមានបច្ច័យគ្រប់គ្រាន់ទៅអាសេចក្តីប្រកាន់ថាជាខ្លួនយើងហ្នឹងវាឈប់កើតជារៀងរហូតហ្នឹងឯងការមិនកើតឡើងនៅវត្តដាក់ដោយមគ្គហ្នឹងឯងតើបញ្ជាក់ថាដោយមគ្គផងហ្នឹងឯងហ្នឹងនៅក្នុងណាវិភង្គសោតប្រសូតទី2ក្នុងនិទានវគ្គបៃដកលេខ31ហ្នឹងឯងហ្នឹងគឺបានបញ្យល់ហ្នឹងឯងអំពីនិរោធនេះនិរោធគ្រប់បទទាំងអស់អវិជ្ជាយៈទ្វេវៈសេសវិរិយគេនិរោធាហ្នឹងនិរោធគ្រប់បទទាំងអស់ហ្នឹងនិព្វាននាងតេសតាំងណាព្រះពុទ្ធអង្គសម្ដែងជាព្រះនិព្វានហ្នឹងហើយហើយដែលថាដោយមគ្គហ្នឹងមកអំពីព្រះអត្ថាលោកបញ្យល់វិរិយគៈនេះអវិជ្ជាយៈទ្វេវៈអសេសវិរិយគៈនិរោធាហ្នឹងហើយលោកបញ្យល់វិរិយគៈហ្នឹងដោយពីរន័យន័យទី1គឺវេវចនៈស័ព្ទនិងនិរោធគឺព្រះនិព្វានវិរិយគៈហ្នឹងជាឈ្មោះនៃព្រះនិព្វានប្រច្ចារិយគៈហ្នឹងណាហ្នឹងហើយហ្នឹងជាឈ្មោះនៃព្រះនិព្វានហើយដល់ន័យទី2គឺលោកបញ្យល់អំពីត្រង់ដែលវិរិយគៈសង្ខាតេនៈមគ្គេនៈអសេសនិរោធោណាហ្នឹងហើយនៃការរលត់អស់មិនមានសល់ហ្នឹងហ្នឹងឯង យើងនៅក្នុងពុទ្ធិកាផ្ដើមទៅចាប់ផ្ដើមអសេសៈវិរាគៈនិរោធិនេះព្រះអដ្ឋាលោកបញ្យល់អសេសៈនិរោធោហ្នឹងមានមគ្គេអ្នកនេះគេណាដោយមគ្គណាហ្នឹងហើយរលត់អស់មិនមានសេះសល់ហ្នឹងគឺដោយមគ្គណាហ្នឹងហើយហ្នឹងបានពោលថាជាវិរាគៈណាវិរាគៈសង្ខាតេនៈមគ្គេនៈអសេសៈនិរោធោហ្នឹងហើយហើយនិរោធនិរោធនេះក៏ព្រះអត្ថកថាវិភង្គសោតហ្នឹងលោកបញ្ជាក់ប្រាប់ហើយគឺថានិរោធោហោតីតិអនុបាទៈនិរោធោណាអនុបា